bạnនៅក្នុងវីដេអូនេះដែរខ្ញុំចង់បង្ហាញពីរបៀបការយើងយករូបភាពរបស់យើងផ្ទាល់ទៅធ្វើ thumbnail របស់ YouTube ឬក៏ប្រដាប់ផ្សេងយើងអាចយករូបរបស់យើងទៅដាក់បានអញ្ចឹងឧទាហរណ៍ឥឡូវខ្ញុំចូលទៅដាក់ខ្ញុំមានរូបរបស់ខ្ញុំចង់ធ្វើ thumbnail YouTube អញ្ចឹងខ្ញុំទៅយករូបខ្ញុំហើយខ្ញុំ copy មកតមកទៀតយើងរើស size របស់យើងឥឡូវឧទាហរណ៍ថាពីដំបូងពេលដែលចូលមកនៅក្នុង chat GPT គឺយើងចូលមកយើងចូលកន្លែង create image មកដល់មកទៀតយើងផាសរូបរបស់យើងមកហើយយើងទៅសេ description យើងវិពណ៌នាឲ្យវាធ្វើអីសំខាន់យើងទៅមើល size អានេះក្នុងការទំហំ size គឺវាចេញមកអូតូអញ្ចឹងដល់មកឥឡូវឧទាហរណ៍យើងចង់បានបែប portrait ឬក៏ story ឬក៏ wide screen ឥឡូវគឺខ្ញុំយក wide screen ដល់មកទៀតខ្ញុំប្រាប់វាថាយករូបភាពរបស់ម្នាក់នេះធ្វើជា thumbnail YouTube ហើយបន្តមកទៀតយើងប្រាប់ថាវីដេអូយើងនៅក្នុង thumbnail YouTube នោះធ្វើអីអញ្ចឹងខ្ញុំដាក់មក topic auto install driver scan ds 530ហើយយើង enter អញ្ចឹងយើងរងចាំទៅវាកំពុងតែធ្វើឬក៏យើងមានប្រដាប់អីផ្សេងមកយើងដាក់ប្រដាប់យើងហើយយើងដាក់រូបយើងទៅពីររូបអញ្ចឹងអាចពីររូបអញ្ចឹងបើថាយើងធ្វើដាក់យករូបតែមួយរូបចេះទេយើងដាក់តែមួយរូបទៅប៉ុន្តែឧទាហរណ៍យើងមានប្រដាប់ផ្សេងឧទាហរណ៍លោកសម្ភារៈអីផ្សេងឧទាហរណ៍ថាលោក microphone លោក printer លោកអីឬក៏លោករបស់ skin care អីចឹងយើងអាចដាក់រូបយើងទៅរងចាំវាបន្តិចណាអានេះប្រហែលជាយូរបន្តិចភាសាយើងប្រើ free អញ្ចឹងខ្ញុំ skip សិនចាំពេលបានរូបមកខ្ញុំបានកុំឲ្យវាវីដេអូវាយូរពេកឥឡូវបានអញ្ចឹងដល់រូបនេះវាបានអញ្ចឹងប៉ុន្តែមើលទៅអត់ស្អាតយើងដកពាក្យ master ចេញប៉ុន្តែបានហើយរួចបានស្ហើមកតាមបន្តិចឯងអញ្ចឹងនៅក្នុងវីដេអូហ្នឹងតែប៉ុណ្្នឹងទេដោយសារ account របស់ខ្ញុំវាប្រើ free អញ្ចឹងអត់អាចបង្ហាញច្រើនបានទេបង្ហាញច្រើនគឺអស់ហើយមួយថ្ងៃគេឲ្យតែ3ទេ